ទោះបីជាមានការមមាញឹកនិងកិច្ចការដឹកនាំខេត្តអាយដាមម៉ៅធុននអភិបាលនៅគណៈអភិបាលខេត្តពោធិ៍សាត់នៅតែជ្រៀតពេលវេលាទទួលជួបជាមួយប្រជាពលរដ្ឋទាំងក្មេងចាស់ប្រុសស្រីសឹងតែរាល់ថ្ងៃដែលកំពុងជួបទុក្ខលំបាកនិងលើបញ្ហាផ្សេងៗគ្នាពាក់ព័ន្ធជីវិតរស់នៅប្រចាំថ្ងៃរបស់ពលរដ្ឋនិងប្រជាពលរដ្ឋប្រជាពលរដ្ឋនិងអាជ្ញាធរមូលដ្ឋានឬក្រុមហ៊ុន ចំនួនគ្រួសារអំពើហឹង្សាក្នុងគ្រួសារការចុះពាក្យបំណុលគេការចាញ់បោកពីសំណាក់ជនខិលខូចមួយចំនួននិងកន្លងមកឯកឧត្តមក៏បានចូលរួមដោះស្រាយការវិវាទផ្សេងៗនៅតាមទីវត្តអារាមផងដែរក្រៅពីការដោះស្រាយបញ្ហាប្រជាពលរដ្ឋដែលចូលមករកការជួយពីឯកឧត្តមមកដល់សាលាខេត្តផ្ទាល់លោកតែងតែចុះសួរសុខទុក្ខប្រជាពលរដ្ឋទូទៅតាមក្នុងផ្ទះដែលមានបញ្ហាខ្វះខាតស្បៀងអាហារជួបក្រុមហន្តរាយដល់គ្រោះថ្នាក់ធម្មជាតិផ្សេងៗ ដោយបន្ទុកឲ្យបងប្អូនប្រជាពលរដ្ឋនាម្នាក់អត់ឃ្លានឡើយដែលស្រាប់តាំងយន្តការរបស់រដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីចូហ៊ុនសែនជាប្រមុខ ជាក់ស្ដែងថ្ងៃទី7ខែឧសភាឆ្នាំ2020នៅវេទិកាប្រជាពលរដ្ឋក្នុងបរិវេណសាលាខេត្តពោធិ៍សាត់ដោយសពមួយដងអនុញ្ញាតទទួលជួបពុកម៉ែបងប្អូនប្រជាពលរដ្ឋត្រូវបានធ្វើឡើងរៀងរាល់ពីថ្ងៃម្ដងក្នុងមួយសប្ដាហ៍ក្នុងនោះតែងតែមានវត្តមានអាយដាមម៉ៅធុននអភិបាលខេត្តពោធិ៍សាត់ ឯកឧត្តមមករាប្រធានក្រុមប្រឹក្សាខេត្តនិងមានការចូលរួមពីសំណាក់ឯកឧត្តមលោកជំទាវសមាជិកសមាជិកាក្រុមប្រឹក្សាខេត្តលោកលោកស្រីអភិបាលរងខេត្តលោកអភិបាលក្រុងលោកលោកស្រីប្រធានអនុប្រធានការិយាល័យប្រជាពលរដ្ឋនិងតំណាងអង្គភាពពាក់ព័ន្ធមួយចំនួនទៀត ក្រៅពីការបង្កើតយន្តការផ្តល់ឱកាសឲ្យប្រជាពលរដ្ឋបានចូលជួបរៀបរាប់ពីបញ្ហាដើម្បីស្វែងរកដំណោះស្រាយដល់ផ្ទាល់ហើយនោះ ក្នុងឋានៈជាអភិបាលខេត្តពោធិ៍សាត់អាយដាមម៉ៅធុននបានដឹកនាំខេត្តពោធិ៍សាត់ឲ្យលើកចេញនូវសមិទ្ធផលគួរឲ្យកត់សម្គាល់ជាច្រើនទៀតក្នុងរយៈពេល6ឆ្នាំនៃការជួបមុខបំពេញភារកិច្ចដឹកនាំខេត្តពោធិ៍សាត់អាយដាមម៉ៅធុននក៏បានរួមចំណែកលើកកម្ពស់ជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋក្នុងខេត្តឲ្យមានជីវភាពល្អប្រសើរផងដែរ សមិទ្ធផលការងារកើតចេញពីកិច្ចខិតខំប្រឹងប្រែងក្នុងការដឹកនាំនិងការគ្រប់គ្រងខេត្តពោធិ៍សាត់នេះ បានធ្វើឲ្យអាយដាមម៉ៅធុននទទួលបានការស្រឡាញ់ពេញចិត្តនិងគាំទ្រពីបងប្អូនប្រជាពលរដ្ឋក្នុងខេត្តក្នុងនាមអាយដាមជាមេគ្រួសារនិងបានបញ្ជូលខ្លួនជាសមាជិកគ្រួសារបងប្អូនពុកម៉ែប្រជាពលរដ្ឋទូទាំងខេត្តធ្វើការសម្រាប់សម្រួលដោះស្រាយបញ្ហាយ៉ាងច្រើនស្មុគស្មាញប្រកបដោយភាពជោគជ័យស្របតាមគោលនយោបាយឆ្នេរឆ្នះរបស់រដ្ឋាភិបាលកម្ពុជា បន្ទាប់មកអាយដាមក៏បានបន្តចែកជូនអង្ករដល់គ្រួសារម៉ូតូដុបបងប្អូនប្រជាពលរដ្ឋលោកតាលោកយាយដែលជាទុរគតជនពិការភាពក្នុងខេត្តពោធិ៍សាត់ដែលមានជីវភាពក្រលំបាកខ្វះខាតស្បៀងអាហារចំនួន370គ្រួសារក្នុងមួយគ្រួសារទទួលបានអង្ករចំនួន10គីឡូក្រាមក្នុងឱកាសនោះអាយដាមក៏បានបន្តអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋយើងចូលរួមការពារនិងទប់ស្កាត់ជំងឺកូវីដ19ដោយពាក់ម៉ាស់នៅទីកន្លែងមានមនុស្សច្រើនលាងសម្អាតដៃជាប្រចាំជាមួ
ដែលមានការប្រមូលផលដំណាំបន្លែបង្ការព្រមផ្សំផ្សេងៗសម្រាប់ទទួលទាននិងដោះស្រាយជីវភាពប្រចាំថ្ងៃភ្ជាប់ជាមួយយន្តការអ្នកមានត្រូវចែករំលែកឲ្យអ្នកក្រខ្សត់អ្នកក្រខ្សត់ត្រូវខិតខំប្រឹងប្រែងប្រកបរបរចិញ្ចឹមជីវិតដើម្បីឲ្យជីវភាពគាត់ប្រសើរ ក្នុងនោះប្រជាពលរដ្ឋដែលមកទទួលអង្គការនេះពេលនោះក៏បានបង្ហាញអារម្មណ៍សប្បាយរីករាយនៅពេលដែលមានឋានៈដឹកនាំយកចិត្តទុកដាក់ចំពោះពួកគាត់ដែលមានជីវភាពខ្វះខាតពិតប្រាកដនោះរហូតទទួលបានការគោរពនិងកោតសរសើរមិនដាច់ពីមាត់ថាពួកគាត់ទាំងអស់គ្នាមានសំណាងណាស់ដែលមានអភិបាលខេត្តល្អមិនធ្លាប់មានពីមុនមកហើយមិនចង់ឲ្យអភិបាលខេត្តរូបនេះចាក់ចេញទៅណាឡើយ ក្នុងថ្ងៃនោះផងដែរគឺជាថ្ងៃខួបគម្រប់6ឆ្នាំរបស់អាយដាមចូលមកកាន់ការងារក្នុងខេត្តពោធិ៍សាត់ដោយមានការជូនពរពីមន្ត្រីក្រមអវ៉ាត់អបអសាទរក្នុងបរិយាកាសស្និទ្ធស្នាលនិងរីករាយក្រៃលែងជម្រាបសួរនាងខ្ញុំឈ្មោះពុនម៉ាឡាថ្ងៃនេះបានមកជួបជាមួយនឹងអាយដាមអភិបាលខេត្តដើម្បីទទួលដំណោះស្រាយជាមួយនឹងអាយដាម នេះខ្ញុំពិតជាសប្បាយចិត្តខ្លាំងណាស់ដែលបានជួបជាមួយអាយដាមដែលជាអភិបាលខេត្តដ៏ល្អជួយសុខទុក្ខប្រជារាស្ត្រទទួលដល់កូនចៅនិងជួយដំណោះស្រាយរាល់ការទុកលំបាករបស់កូនចៅគ្រប់គ្នាមិនត្រឹមតែជួយតែនាងខ្ញុំទេសូម្បីតែប្រជាជនដូចគ្នាដែលមានទុកលំបាកអត់ឃ្លានបញ្ហាឈឺស្កាត់អាយដាមជួយដោះស្រាយទាំងអស់តាំងពីថវិកាម្ហូបអាហារស្បៀងអង្គគ្រប់មុខជាដើម
hay nên nhóm cả xôm con đào sập đặt đặt chỗ đại ban chặt ao ban áp bị bạc khai đào ó mà cướp cướp nó khai bồ sập nấy nằm bay chui đào sập tục ra chia ri nằm con trai cướp khỉ cha chấm đẹp xua nên nhóm chmu chẳng đơn chia bị chia bồ rót nở phòng phum bị nhẹ muối sừng cặp đẹp phơi còng bồ sập khai bồ sập nên nhóm miền chặt sập bài đi ri thay nấy ban một chụp ai đam áp bị bạc khai bồ sát đại lộ tài tài bắt đầu ao bị chia bồ rót chụp riêng rồi sập đà chia bị thâm nên nhóm sum ác con đào ai đam đại tài tài tam chui bị chia bồ rót nên nông khai cướp sụt tọa bản nã mình tha nẹt cò nẹt miên lộ tài tài chui tiếng ao tăng pì thạ bị ca rư sum nọ đại thi vay đại quạt chui bán cứ quạt chui tiếng ao quạt cứ chia bọc cột mà nè chia bọc cột chăn robot rất chết nâng chia bọc cột chăn robot bây giờ chôn nâng nóng đi đường khai bồ sản và nâng khi nhóm xôm ốc con đó xâm đại đại châu đại lục đó ạ thì bà cả khai bồ sản bàn một căn nư tự đây khai bồ sản đi chia bọc cột lõi chia bọc cột cùng ru đó và chia bồ rộn cực ru hai nâng khi nhóm xôm xâm nông bồ đó xâm đại đại châu ao quạt nâu cam đầm này nơi non khai bồ sát ni to từ tiệt đầm bay chui sừng cua đó bây giờ chôn nơi non khai bồ sát.